ខ្ញុំនឹងចាំមីងឈើហាត់សមតម្រូវជើងមកយូរណាស់ទៅបានសម្រាញ់លោកអាចធ្វើបានទេ ទុកឲ្យបងចោះ បងអាយៀនបន្តមកទៀតគឺជាការតម្រូវជើងដែលពិបាកបំផុតបងចេះដែរទេទុកឲ្យបងចុះបងអាយៀនលោកគឺជាបងអាយៀនបងអាយៀនលោកគឺជាបងអាយៀន អ្នកនាងមិនក៏រំរបាំរួចសំបីតែមនុស្សក៏មិនចាំដែរនោះ ខ្ញុំមានភ័ស្តុតាង មកចុះពិឆាកចាំនិយាយគ្នា ខ្ញុំបានដូរស្បែកជើងរំសៀអ៊ីយ៉ាវរួចទៅហើយមិនកនាងអាចសម្ដែងដោយរលូនទៀតអ៊ីយ៉ាវអបអរឯងសម្ដែងបានរលូនឯងគឺចង់អបអរខ្ញុំឬក៏ចង់សួរខ្ញុំមិនមិនពាក់ស្បែកជើងគុណភាពអន់ដែលឯងត្រៀមឲ្យខ្ញុំនោះឯងបានដឹងអស់ហើយហ៎ភ្លេចប្រាប់ឯងទៅថាកែហាងស្បែកជើងគឺជាមិត្តភក្តិរបស់ម៉ាក់ខ្ញុំមិនអញ្ចឹងឯងទាយទៅថាស្បែកជើងអន់មួយគូនោះឥឡូវនេះនៅលើកជើងរបស់អ្នកណាពាក់ទៅ ការសម្ដែងបន្ទាប់គឺជាការរាំទោរបស់អ្នកនាងកនអ៊ីនអ្នកទាំងអស់គ្នាទះដៃស្វាគមន៍មួយ សម្ដែងបានរលូនណាស់ឆាប់ឡើងដល់កៅអៅចេញមក អ្នកនាងខ្ញុំទើបតែជួយអ្នកនាងអ្នកនាងក៏កេងប្រវ័ញ្ចលើខ្ញុំអញ្ចឹងហ៎ ឈប់និយាយអត់ប្រយោជន៍មើលទៅលោកដូចជាមានពុន ណែអ្នកនាងខ្ញុំប្រាប់អ្នកនាងហើយថាអ្នកនាងចាំមនុស្សខុសហើយ ខ្ញុំមិនជឿលើកលែងទៅលោកដល់កៅអៅចេញមកឲ្យខ្ញុំមើលដៃខាងស្ដាំរបស់លោក គ្រាន់តែមើលទេហ៎ អឺបើសិនជាស្មានរបស់គេមានសញ្ញាសម្គាល់គ្រួសារខាងនោះគេគឺជាបងប្រុសអាយានរបស់ខ្ញុំហើយ មកទៀតហើយជាមួយនឹង Omega 3 Fish វ៉ាប៉ាតេអូស្លីឬហៅថាខ្លាញ់ត្រីហ្នឹងហ៎បងអូយបបកញ្ញាញ៉ាំអត់ដែរម្លងឯចាល្អខ្លាំងមែនតើសម្រាប់សុខភាពអានេះហ៎បងមួយថ្ងៃមកគ្រាប់អូយបើចាស់ចាស់វិញមកកើនសមត្ថភាពខួរក្បាលកាត់បន្ថយអត្រានៃការភ្លេចភ្លាំងឬគេហៅថាជំងឺបែងបគាត់ណាកាត់បន្ថយហានិភ័យនៃការកើតជំងឺ stroke ដាច់សរសៃឈាមអីហ្នឹងអូយប្រកែហើយអ្វីដែលជួយទៀតចាសុខភាពបេះដូងតសៃតសងកលាក់ដៃកលាក់ជើងចុករយសពុនសាច់ដុំ ប្រកែខ្លាំងមែនទែនជាមួយនឹងប្រភេទខ្លាញ់ថៃ Omega 3នេះសំខាន់បំផុតនោះគេលក់ស្រួលទៀតអ មិនក៏គ្មានអញ្ចឹងលោកមិនមែនជាបងអាយានទេ អ្នកនាងឥឡូវនេះជឿខ្ញុំនិយាយហើយណាយ៉ាងម៉េចដែរដោយសារតែការសម្ដែងបានរលូនពេកទើបរំភើបរហូតស្រក់ទឹកភ្នែកតាមមែនដែរទេ មិនខុសទេឥឡូវនេះខ្ញុំនឹងទៅរកប៉ាយករង្វាន់ ជីងឈុនមកប្រទេសចិនម្ដងនេះតើមានគម្រោងស្អីលោកប៉ាខ្ញុំចង់ផ្ដោតអារម្មណ៍ទៅលើផ្នែកស្រាវជ្រាវវិទ្យាសាស្ត្របច្ចុប្បន្នក្រុមការងារខ្ញុំខ្វះកន្លែងស្រាវជ្រាវ លោកប្តីយ៉ាយយ៉ាយចិត្តមកដល់ហើយម្ដងនេះនាងបានលេខ1នៅក្នុងកម្មវិធីបុណ្យនេះបងត្រូវតែឲ្យរង្វាន់ដ៏ល្អមួយទៅនាង ចាំបាច់ណាស់ម្ដងនេះយ៉ាវយ៉ាវនាំមុខមាត់ឲ្យបងណាស់ លោកប៉ាខ្ញុំមកដល់ហើយ អូយ៉ាវយ៉ាវមកវិញហើយហ៎មកអង្គុយទៅនេះមក ម៉ាមីកំពុងនិយាយពីឯងនឹងសប្បាយចិត្តម្លេះប៉ាឯងទើបតែសរសើរឯងហើយសម្ដែងម្ដងនេះពិតជាអស្ចារ្យណាស់ យ៉ាវយ៉ាវប៉ាយល់ព្រមជាមួយកូនហើយចង់បានរង្វាន់អីនិយាយចេញមក អរគុណលោកប៉ាខ្ញុំចង់បានវិជាស្ថានស្រាវជ្រាវអ៊ីនឆឹង វិទ្យាស្ថានស្រាវជ្រាវហ៎អឺល្អ ប៉ាធ្លាប់សន្យាជាមួយឯងហើយវិទ្យាស្ថានស្រាវជ្រាវអ៊ីងឈិនគឺมันបានទេអ៊ីងឈួនឯណាច្បាប់ទម្លាប់លោកប៉ាខ្ញុំចង់បានវិទ្យាស្ថានស្រាវជ្រាវដើម្បីណាម៉ានិយាយចេញមកជំងឺណាម៉ាកាន់តែធ្ងន់ធ្ងរទៅហើយឥឡូវថ្នាំបំបត្តិការឈឺចាំនៅលើទីផ្សារមិនដំណើរការសោះអញ្ចឹងខ្ញុំចង់បានឧបករណ៍កម្រិតខ្ពស់របស់វិទ្យាស្ថានស្រាវជ្រាវធ្វើឱសថដើម្បីជួយម៉ាក់ កុហកបើមិនមែនដើម្បីអ៊ូយើងខ្ញុំ មកទៀតហើយជាមួយនឹង Omega 3 Fish វ៉ាប៉ាតេអូស្លីឬហៅថាខ្លាញ់ត្រីហ្នឹងហ៎បងអូយបបកញ្ញាញ៉ាំអត់ដែរម្លងឯចាល្អខ្លាំងមែនតើសម្រាប់សុខភាពនេះហ៎បងមួយថ្ងៃមកគ្រាប់អូយបើចាស់ចាស់វិញមកកើនសមត្ថភាពខួរក្បាលកាត់បន្ថយអត្រានៃការភ្លេចភ្លាំងឬគេហៅថាជំងឺមេរបស់គាត់ណាកាត់បន្ថយហានិភ័យនៃការកើតជំងឺ stroke ដាច់សរសៃឈាមអីហ្នឹងអូយប្រកែហើយអ្វីដែលជួយទៀតចាសុខភាពបេះដូងតសៃតសងកលាក់ដៃកលាក់ជើងចុករយសគុណសាច់ដុំប្រកែខ្លាំងមែនទែនជាមួយនឹងប្រភេទខ្លាញ់ត្រី Omega 3នេះសំខាន់បំផុតនោះគេងលក់ស្រួលទៀតអ។